Còn là nhóm xong mời bán mai tinh mà một tích bán ấy hay vậy đây nhóm tiết nè. Ôi nó nè bón cái phơ trời hai ná lũ ấy con ấy bị là bực lăng phê mai ui vậy cho vậy lắng mai căn trường một nế sao hai mấy cái phơ một chắc ngà cô nè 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 mai vậy lên ta nè nè นี่บอกกลมโน่เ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 มื่อแน่สะอาดเป๊ฮะเฮ้ยสะอาดทำไมสะอาดเหรอนี่ไอ้นี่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 บอกกลมเน่นะเป็นจัดอาคอนสะอาดทำไมอาคอนทำไมนี่นี่ไอ้เนี่ยหลับปึ้งนะมึงจังไม่ตะปลักอาซะนะก่อนนะใช่ใช่บังเน่สะอาดอ่ะบอกเลยไอ้สไปซ์ที่ขึ้นตัวจังเพื่อนเจ้าแต่นี้ลูกนาฬิกาเป็นการรับชมอ่ะก่อนเจอจังบ้านนี้ฉันจะกลับเราซ้องในตำแหน่งในวิญญาณบันจัง
សារ៉ានេះតែមកជិះទៅប្រែហើយចាប់ទៅជិះទៅមិនមានជាស្រីស្រីពេកដូចជាមិនស្រួលសោះមិនរំភើបទេតែបាយធ្វើខ្ញុំមានរំភើបទៅវិញចឹងអាឡូចាជំរាបសួរជំរាបសួរលោកស្រីសូរិយាអ្នកស្រីសុខសប្បាយជាទេអីចាសុខសប្បាយចុះអ្នកវិញសុខសប្បាយដែរអត់ហ្នឹងអូយខ្ញុំវិញសុខនឹងទុកគឺដាស់អើយទន្ទឹមគ្នាតែម្ដងហ្នឹងប៉ុន្តែអ្វីដែលសំខាន់គឺខ្ញុំចង់ជម្រាបដំណឹងមួយដល់អ្នកស្រីអ្នកមានដំណឹងល្អពាក់ព័ន្ធជាមួយនឹងកម្រិនដែរទេចាចារឿងដែលអ្នកស្រីពឹងពាក់ឲ្យខ្ញុំជួយនោះឥឡូវនេះគឺខ្ញុំតអ្នកតំណងជាមួយគេអស់ហើយគេជាមិត្តភក្តិរបស់ខ្ញុំណាចាកូនស្រីគេពីរនាក់ហ្នឹងណាគឺជាមនុស្សសុភាពរៀបសារមានអាកប្បកិរិយាចរិតរបស់គេឆ្លោតបោតរំទុំខ្លាំងណាស់អ្នកស្រីហើយស័កសមជាមួយនឹងកូនអ្នកស្រីទៀតផងចុះគេនៅណាដែរខ្ញុំមកក៏ចង់ស្គាល់គេហើយក៏ខ្ញុំមកក៏ចង់ស្គាល់គ្រួសាររបស់គេក្នុងពេលឆាប់ឆាប់នេះដែរណាអូយហើយចុះនេះលឿនដល់ថ្នាក់នឹងផងឲ្យអ្នកស្រីអូយអញ្ចឹងមិនអីទេចាំខ្ញុំរៀបចំជូនណានេះខ្ញុំឲ្យអ្នកស្រីជួបជាមួយនឹងម្ដាយគេដែរផ្ទាល់ហើយឲ្យអ្នកស្រីអញ្ជើញទៅឃើញតែផ្ទាល់ភ្នែកជាមួយនឹងកូនស្រីរបស់គេតែម្ដងចាខ្ញុំអរគុណហើយណាអ្នកការងារនេះបាទអ្នកធ្វើបានសម្រេចនោះខ្ញុំមិននឹងមានរង្វាន់ជូនអ្នកភ្លាមចាមិនអីទេខ្ញុំជានីអញ្ចឹងចាំខ្ញុំជូនដំណឹងទៅដល់អ្នកស្រីពេលក្រោយណាចាចាអរគុណណាជំរាបលាចា